តើអ្នកឆ្ងល់ទេថាមនុស្សម្នាក់នោះកំពុងគិតអីលើអ្នកចឹងកុំតណាទេនេះជាសញ្ញាទាំង5ដែលបញ្ជាក់ថាគេកំពុងតែលួចមានចិត្តឲ្យអ្នកបាត់ទៅហើយសញ្ញាទី1ការស្រឡឹងមើលគេចូលចិត្តលួចមើលអ្នកនៅពេលដែលអ្នកងាកមើលចាំគេគេនឹងភ័យអឬងាកមុខចេញភ្លាមភ្លាមភ្នែកមិនដែលកុហកអីសញ្ញាទី2ចងចាំរឿងតូចតាចគេចងចាំរឿងតូចតាចរបស់អ្នកមិនថាជាភេសជ្ជៈដែលអ្នកចូលចិត្តឬរឿងដែលអ្នកធ្លាប់និយាយលេងកាលពីមុនគេនៅចាំទាំងអស់ទី3តែងតែមានពេលឲ្យអ្នកមិនថាគេរវល់ប៉ុណ្ណាគេតែងតែមានពេលសម្រាប់អ្នកជានិច្ចគេខ្លាយឆាតលឿនហើយមិនដែលទុកអ្នកចោលយូរទេសញ្ញាទី5ភាពអៀនពៀននិងភាពខុសប្លែកគេមានអាការៈប្លែកពេលដែលនៅជិតអ្នកខ្លះអាចនឹងនិយាយច្រើនជាងមុនឬអ្នកខ្លះទៀតស្រាប់តែអៀនអោនមុខអត់សូវហ៊ាននិយាយដូចកាលពីមុនសញ្ញាទី6ការការពារនិងបារម្ភចុងក្រោយគឺគេបារម្ភពីអ្នកលើសពីមិត្តសួរអ្នកញ៉ាំបាយនៅដល់ផ្ទះនៅសំណួរដដែលដដែលទាំងនេះគឺជាពាក្យថាស្រឡាញ់តែគ្រាន់តែគេអត់ទាន់និយាយចេញមកចាស់ខ្លះរបស់អ្នកទាំងអស់គ្នាមានសញ្ញាទាំងអស់នេះអត់កុំភ្លេច tag ឲ្យគេដឹងខ្លួនផងណា។